បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះបានទទួលឡានព្រុសចំនួន2គ្រឿងដែលមានបញ្ហាដុំABSយកមកជួសជុលបាទនេះយើងបានដោះគ្រឿងចេញខ្លះតែអត់ទាន់បានដោះដុំយកមកជួសជុលហ្នឹងទេថ្ងៃនេះបានពណ៌ទឹកប៊ិចមួយហើយនេះទឹកប្រាក់នេះមួយឡាននេះក៏គេមានការដោះហើយរុះរើហើយតែគាត់ថាដុំយើងអត់ទាន់បានបំបែកចេញមកជួសជុលទេណាបាទវាមានបញ្ហាដុំABSដូចគ្នាបាទសិតតែ05បងថ្ងៃនេះបាន05 2គ្រឿងបាទបាន05 2គ្រឿងដែលត្រូវការជួសជុលABSបាទនេះឃើញគាត់មានដូរពេញថ្មីជ្រាលពេញជ្រាលអីហើយមានការដោះច្រើនអញ្ចឹងអត់ដឹងថាធ្វើអីខ្លះទេប៉ុន្តែឥឡូវវាមានបញ្ហាដុំគាត់យកមកឲ្យជួសជុលអញ្ចឹងណានេះទទួលបានការងារពីបងប្អូនជាងយើងដូចគ្នាបាទហ្នឹងហើយអរគុណបងប្អូនដែលមានការជឿទុកចិត្តហើយបានទទួលការងារធ្វើអញ្ចឹងហើយនោះមួយដែលធ្វើម្សិលមិញគឺនៅសល់ការរៀបចំទីទួចទៀតបានហើយបាទហើយព្រឹកនេះបានចូល2បាទបានចូលមក2គ្រឿងគឺពណ៌ទឹកប៊ិចនេះមួយពណ៌ទឹកប្រាក់នេះមួយហ្នឹងហើយអរគុណច្រើនបងប្អូនដែលគាំទ្រហើយបើបងប្អូនមានបញ្ហាខូចដុំABSខូចអីអាចថាប្រព័ន្ធភ្លើងឬមួយក៏សិនជាឬមួយផ្សេងទៀតបងប្អូនអាចតាក់ទងមកខាងខ្ញុំបានហ្នឹងណាខ្ញុំមានសេវាជួសជុលហ្នឹងហើយបងប្អូនតម្លៃសមរម្យការធានាមានត្រឹមត្រូវបាទអរគុណច្រើនបងប្អូនអរគុណច្រើន